បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីមកកាន់ការទស្សនានៅវីដេអូរបស់ Channel យើងបន្តទៀតបាទហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅតែងសេចក្តីមួយដែលជាប្រធានពន្យល់សុភាសិតរបស់ខ្មែរយើងបាទដែលសុភាសិតនេះគឺបានចែងថាបាទដំដែកនៅក្នុងពេលដែកកំពុងក្តៅបាទហើយប្រដៅមនុស្សទាន់នៅក្មេងបាទជាងនេះគឺជាប្រធានមួយដែលខ្ញុំបានលើកយកមកធ្វើការបង្ហាញគឺជាបាទពន្យល់បងប្អូនទាំងអស់គ្នាអំពីគម្រោងតែងសេចក្តីបាទដូចគេទៅជាមាននៅគេហៅថាសេចក្តីផ្ដើមតើយើងធ្វើលំនាំបញ្ហាបែបណាបាទតើយើងធ្វើចំណូលបញ្ហាបែបណាហើយចំណោទបញ្ហាបែបណាខ្លះហើយនឹងមានបាទរៀបរាប់ពីគម្រោងទាំងបាទទាំងមូលតែម្ដងហើយបងប្អូនទាំងអស់គ្នាបាទចេះនៅក្នុងការធ្វើនៅតែងសេចក្តីបែបពន្យល់សុភាសិតបាទដែលបានចែងថាដំដែកនៅក្នុងពេលដែកកំពុងក្តៅហើយប្រដៅមនុស្សទាន់នៅក្មេងបាទអញ្ចឹងយើងនឹងធ្វើការសិក្សាទៅលើគម្រោងតែម្ដងបាទអញ្ចឹងយើងកុំឲ្យខាតពេលយូរគឺយើងទៅមើលទៅលើគម្រោងនេះទាំងអស់គ្នាដែលនៅក្នុងគម្រោងតែងក្រីរបស់យើងគឺមាន3ចំណុចនៅចំណុចទី1គឺគេហៅថាសេចក្តីផ្ដើមចំណុចទី2ទួសេចក្តីហើយចំណុចទី3គឺសេចក្តីបញ្ចប់បាទហើយមុននឹងយើងធ្វើការបាទសិក្សាទៅលើចំណុចទី1សេចក្តីផ្ដើមដែលជាលំនាំបញ្ហានេះគឺបាទខ្ញុំឲ្យសូមឲ្យបងប្អូនទាំងអស់គ្នាបាទមុននឹងយើងបកស្រាយនៅប្រធានតែងសេចក្តីអ្វីក៏ដោយគឺយើងត្រូវយល់នៅអត្តន័យរបស់ប្រធានជាមុនសិនហើយមុននឹងយើងបកស្រាយគឺយើងត្រូវអាននៅប្រធានតែងសេចក្តីនេះឲ្យបានយល់បាទមួយសារឬក៏ពីរបីសារទៅដើម្បីឲ្យយើងយល់នៅនៃរបស់ប្រធានវាទាំងមូលនឹងសិនចាំយើងធ្វើការបកស្រាយហើយចាំយើងរកដឹកថាតើយើងត្រូវធ្វើលំនាំបញ្ហាដូចម្ដេចខ្លះបាទអញ្ចឹងយើងអានទាំងអស់គ្នាមកបាទយើងមើលប្រធានរបស់យើងគេដាក់ថាដំដែកក្នុងពេលដែកកំពុងក្តៅបាទប្រដៅមនុស្សទាន់នៅក្មេងបាទអញ្ចឹងយើងមើលសុភាសិតរបស់យើងគឺមាន2ឃ្លាបាទដែកឃ្លាទី1គេដាក់ថាដំដែកក្នុងពេលដែកកំពុងក្តៅបាទហើយចំណែកឃ្លាទី2គឺដាក់ថាប្រដៅមនុស្សទាន់នៅក្មេងបាទអញ្ចឹងចំពោះបញ្ហានៃសុភាសិតនេះគឺយើងបានសិក្សារួចមកហើយពីលក្ខណៈរបស់សុភាសិតរបស់ខ្មែរយើងបាទដែលលក្ខណៈរបស់សុភាសិតរបស់ខ្មែរយើងគឺមាន3លក្ខណៈដែលសុភាសិតខ្លះគឺវាមាន1ឃ្លាឬក៏មាន2ឃ្លាដែលវាជាសុភាសិតដែលមានន័យបាទធៀបសុតហើយសុភាសិតខ្លះទៀតគឺវាជាសុភាសិតដែលមានន័យធៀបផងហើយនឹងន័យបាទន័យត្រង់ផងហើយសុភាសិតទី3លក្ខណៈទី3របស់យើងគឺបាទសុភាសិតដែលមានន័យបាទន័យត្រង់សុតបាទអញ្ចឹងមុននឹងយើងធ្វើការបកស្រាយគឺយើងគិតទៅលើចំណុចនៃលក្ខណៈនៃសុភាសិតរបស់យើងនឹងផងបាទអញ្ចឹងនេះគឺជាសុភាសិតដែលស្ថិតនៅក្នុងទម្រង់ទី2នៃលក្ខណៈសុភាសិតរបស់យើងបាទគឺសុភាសិតដែលមានន័យធៀបផងហើយនឹងន័យត្រង់ផងណាបាទដែលន័យធៀបរបស់យើងគឺពាក្យយើងមើលឃ្លារបស់យើងគឺឃ្លាដាក់ថាដំដែកនៅក្នុងពេលដែកកំពុងក្តៅនេះបាទគឺជាន័យធៀបដែលយើងធៀបទៅនឹងដែកបាទហើយប្រដៅមនុស្សទាន់នៅក្មេងមានន័យថាយើងយកឃ្លាទី1មកធ្វើការបាទធៀបទៅលើឃ្លាទី2ដែលគេដាក់ថាប្រដៅមនុស្សទាន់នៅក្មេងហ្នឹងបាទអញ្ចឹងនេះគឺជាលក្ខណៈសុភាសិតហើយយើងបកស្រាយគឺយើងត្រូវបកស្រាយបាទន័យត្រង់ផងន័យធៀបផងបាទដល់យើងយកនឹងបកស្រាយនៃបាទន័យធៀបបាទនៃពាក្យថាដំដែកនៅក្នុងពេលដែកកំពុងក្តៅហើយយើងយកមកធ្វើការប្រៀបធៀបទៅលើបាទការអប់រំនៃមនុស្សបាទដែលយើងត្រូវអប់រំពីក្មេងបាទពីក្មេងទៅដើម្បីឲ្យមានប្រសិទ្ធភាព
បាទហើយការអប់រំនេះគឺវាមានភាពងាយស្រួលជាងការដែលយើងមកទៅអប់រំមនុស្សដែលធំហើយឬក៏វ័យចាស់ជរាហើយយើងធ្វើការអប់រំគឺវាពុំមានគេហៅថាគេហៅថាប្រសិទ្ធភាពនៅក្នុងការអប់រំនឹងល្អទេអត់ដូចក្មេងដែលវាជាមនុស្សដែលស្ថិតនៅក្នុងវ័យដែលអត់ទាន់ចេះគិតគូរវែងឆ្ងាយហើយជាវ័យដែលងាយក្នុងការទទួលការអប់រំជាងមនុស្សចាស់ហើយមនុស្សចាស់គឺយើងក៏យើងអាចធ្វើការអប់រំបានដែរតែគាត់ថាវាអាចបែបផ្សេងពីក្មេងអញ្ចឹងណាបាទអញ្ចឹងយើងមើលនេះគឺជាគេហៅថាការបង្ហាញអំពីលក្ខណៈនៃសភាសិទ្ធិរបស់យើងមុននឹងយើងធ្វើការបកស្រាយហើយយើងបែរមកមើលទៅលើគម្រោងរបស់យើងវិញនៅក្នុងគម្រោងរបស់យើងគឺទី1គឺសក្តិផ្ដើមហើយលំនាំបញ្ហាតើយើងធ្វើលំនាំបញ្ហាបែបណាចេះដើម្បីអាចធ្វើលំនាំបញ្ហាបែបណាគឺយើងត្រូវអាននៅប្រធានយើងឲ្យយល់បាទយើងអានមកថាថាតើប្រធានរបស់យើងមានកម្រិតសំខាន់អ្វីខ្លះតើប្រធានរបស់យើងគឺចង់បង្ហាញពីអ្វីតើប្រធានរបស់យើងមានន័យដូចម្ដេចបាទអញ្ចឹងយើងអានមកថាដំដែកក្នុងពេលដៃកំពុងក្ដៅប្រដៅមនុស្សតាន់នៅក្មេងអញ្ចឹងឃ្លាទី1មានន័យថាម៉េចឃ្លាទី2មានន័យថាម៉េចគឺយើងត្រូវការធ្វើការបាទវិភាគធ្វើការគិតឲ្យបានយល់ទៅនឹងន័យរបស់ប្រធានសិនចាំយើងធ្វើការធ្វើលំនាំបញ្ហាចាំយើងធ្វើសេចក្តីផ្ដើមថាតើប្រធានរបស់យើងគឺតាក់ទងទៅនឹងអ្វីជាចំណុចគំនិតសំខាន់ជាបាទជាខ្លឹមសារសំខាន់បាទហើយយើងទាញយកក្នុងនោះមកនិយាយហើយធ្វើម៉េចឲ្យរកនៅលំនាំដើមដែលជាបានលំនាំបញ្ហាអញ្ចឹងឃ្លាទី1បាទមានន័យថាកាលណាដែលយើងចង់ធ្វើនៅឧបករណ៍ដែលយើងប្រើនៅលោហៈធាតុគឺយើងត្រូវបាទយកលោហៈធាតុដែកនោះគឺយើងយកទៅកម្លោចដុតឲ្យវាក្ដៅសិនបាទយើងអាចយកវាទៅច្នៃទៅតាមតម្រូវការយើងបានបាទដែលយើងចង់បានបាទចង់ធ្វើជាចបចង់ធ្វើធាពុថៅអីគឺយើងត្រូវយកដែកនោះទៅយកទៅបាទស្លឬក៏ដុតបើកម្លោចឲ្យវាក្ដៅជាមុនសិនទើបយើងអាចយកវាទៅដំទៅកែច្នៃធ្វើជាឧបករណ៍បានហើយយ៉ាងណាមិញការអប់រំមនុស្សយើងក៏ដូចគ្នាដែរគឺយើងត្រូវបាទអប់រំតាំងពីក្មេងបាទទើបវាមានប្រសិទ្ធភាពទើបបាទទទួលបាននូវលទ្ធផលល្អបាទអញ្ចឹងនេះគឺជាខ្លឹមសារសំខាន់នៅក្នុងប្រធានរបស់យើងអញ្ចឹងអ្វីយើងត្រូវផ្ដើមបាទដែលអ្វីជាលំនាំបញ្ហាគឺលំនាំបញ្ហាគឺយើងត្រូវនិយាយតាក់ទងទៅនឹងខ្លឹមសារបាទប្រធានដែលជាលំនាំដើមនោះបាទអញ្ចឹងស្អីគេគឺការនិយាយតាក់ទងជាមួយនឹងបាទប្រធានរបស់យើងគឺមានន័យថាដូចខ្ញុំបានបង្ហាញមកបងតាអញ្ចឹងថាយើងត្រូវរកគំនិតសំខាន់នៅក្នុងប្រធានហ្នឹងដើម្បីបាទយកវាមកធ្វើជាលំនាំបញ្ហាអញ្ចឹងបញ្ហាដែលសំខាន់គឺទៅលើការធ្វើនៅឧបករណ៍ដែលធ្វើអំពីដែកបាទគឺយើងត្រូវកម្លោចវាក្ដៅសិនទើបយើងអាចយកវាទៅកម្លោចបានហើយការអប់រំមនុស្សក៏ដូចគ្នាដែរគឺយើងត្រូវអប់រំពីក្មេងអញ្ចឹងអានេះគឺជាកម្រិតសំខាន់ដែលយើងត្រូវសរសេរទៅក្នុងលំនាំបញ្ហាបាទអញ្ចឹងយើងអាចធ្វើការបាទសរសេរដោយផ្ដើមតាក់ទងជាមួយនឹងបាទការធ្វើនៅឧបករណ៍ប្រើប្រាស់ដូចជាបាទចបពុថៅអីឬផ្សេងផ្សេងហ្នឹងគឺយើងអាចបាទធ្វើទៅយកដែកហ្នឹងយកទៅកម្លោចអីចឹងណាបាទមុននឹងយើងបានជាឧបករណ៍នោះបាទហើយយើងនិយាយមកកណាត់នឹងហើយគឺយើងអាចធ្វើការនិយាយតាក់ឲ្យតាក់ទងជាមួយនឹងពាក្យថាប្រដៅមនុស្សទាន់នៅក្មេងផងដែរគឺយើងនិយាយមកថាការប្រដៅមនុស្សក៏វាដូចនេះដែរគឺយើងត្រូវអប់រំពីក្មេងបាទទើបមានប្រសិទ្ធភាពហើយដូចនេះហើយចាំយើងបញ្ចូលបញ្ហារបស់ប្រធានយើងបាទថាយើងដាក់ហាហេតុដូចនេះហើយទើបមានសុភាសិតមួយពោលថាចឹងមកណាអានេះគឺជាវិធីទី1
ហើយចំណែកឯពិធីទី2គឺយើងអាចនិយាយអំពីគំនិតទូទៅដែលតាក់ទងទៅនឹងបាទប្រភពរបស់សភាសិតរបស់យើងនិងគោលបំណងរួមរបស់សភាសិតបាទយើងដឹងហើយថាគំនិតទូទៅដែលតាក់ទងទៅនឹងប្រភពនៃសភាសិតរបស់យើងមានន័យថាខ្មែរយើងគាត់បានចងក្រងបានទុកនៅសភាសិតជាច្រើនដើម្បីអីគឺដើម្បីបាទចង់បាទទុកសម្រាប់ទូមានដល់ជនប្រុសស្រីឬក៏ក្មេងចំនួនក្រោយបាទដើម្បីអីគឺដើម្បីឲ្យបាទយើងនឹងជាឆ្ងាយអំពីអំពើអាក្រក់ហើយយើងនឹងបាទមានការគិតមានការពិចារណាបានច្បាស់លាស់មុននឹងយើងសម្រេចចិត្តធ្វើអ្វីមួយបាទឬក៏បាទសភាសិតទាំងអស់នោះបាទបានផ្ដល់នៅតម្លៃអប់រំយើងចង់ឲ្យយើងនឹងមានសុភមង្គលអីជាដើមបាទអញ្ចឹងនេះគឺយើងអាចនិយាយពីចំណុចហើយចំណុចទី1គឺតាក់ទងជាមួយនឹងសភាសិតរបស់យើងតែម្ដងគឺចំណុចសំខាន់របស់យើងគឺការដែលយកឧបករណ៍ទៅប្រើប្រាស់ដូចជាលោហៈធាតុនឹងគឺយើងត្រូវកំឡោចមកហើយចំណុចទី2គឺយើងអាចនិយាយអំពីគំនិតទូទៅដែលតាក់ទងទៅនឹងបាទប្រភពរបស់សភាសិតឬក៏គូបំណងរួមរបស់សភាសិតដែលយើងដឹងហើយថាចំពោះគូបំណងរួមរបស់សភាសិតគឺគាត់បានតែងឡើងគាត់បានចងក្រងនៅពាក្យពេចន៍នឹងឡើងគឺដើម្បីអប់រំយើងដើម្បីទូមានយើងឲ្យយើងនឹងប្រព្រឹត្តអំពើល្អឲ្យយើងនឹងបាទមានសុភមង្គលឲ្យយើងនឹងបាទមានការគិតទូលំទូលាយដោយបាទគិតពីប្រយោជន៍រួមបាទនឹងមិនប្រព្រឹត្តនៅអំពើពាលាអីចឹងទៅបាទនេះគឺជាបំណងរួមនៃសភាសិតដែលលោកបានតាក់តែងឡើងអញ្ចឹងយើងអាចផ្ដើមដោយយកពីចំណុចនឹងមកបានណាបាទអញ្ចឹងយើងអាចផ្ដើមបែបហ្នឹងហើយចំណុចទី2បើយើងផ្ដើមហើយគឺយើងនិយាយហើយដូចខ្ញុំបាននិយាយខាងលើអញ្ចឹងហើយគឺយើងគ្រាន់តែបាទធ្វើចំណុចបញ្ហាគឺយើងគ្រាន់តែបង្ហាញបញ្ហាប្រធានគឺយើងភ្ជាប់នៅពាក្យថាហេតុដូច្នេះហើយទើបមានសភាសិតមួយពោលថាណាបាទអញ្ចឹងអានេះគឺជាពាក្យដែលយើងត្រូវភ្ជាប់ពីលំនាំបញ្ហាមកដើម្បីបង្ហាញបញ្ហាហើយយើងភ្ជាប់ពាក្យនឹងហើយគឺយើងបាទបង្ហាញប្រធានគេមកដែលយើងបើកសញ្ញាផលរៈដាក់នៅសុភាសិតរបស់យើងចូលមកបាទអញ្ចឹងយើងអាចនិយាយថាហើយដូច្នេះហើយទើបមានសុភាសិតមួយពោលថាបាទដំដៃក្នុងពេលដៃកំពុងក្តៅប្រដៅមនុស្សបាទតាន់នៅក្មេងបាទអញ្ចឹងយើងបិទសញ្ញាផលរៈយើងដាក់សញ្ញាខណ្ឌមកអានេះគឺជាចំណូលបញ្ហាឬក៏គេហៅថាបង្ហាញបញ្ហារបស់ប្រធានបាទក្រោយពីយើងធ្វើការបង្ហាញបញ្ហារបស់ប្រធានរួចហើយបងប្អូនទាំងគ្នាបាទយើងនៅចំណុចមួយទៀតនៅក្នុងមសក្តីប្រាំរបស់យើងគឺគេហៅថាចំណោទបញ្ហាចំណោទបញ្ហាមានន័យថាគឺការចោទសួរទៅលើប្រធានបាទដើម្បីបាទជាតិល័យកដើម្បីជាបាទចំណុចដែលយើងត្រូវធ្វើការចោទសួរដើម្បីមាននៅការបកស្រាយនៅក្នុងទូសក្តីរបស់យើងបន្តទៀតបាទអញ្ចឹងយើងធ្វើការចោទសួរទៅលើប្រធានមកហើយដល់យើងចោទសួរថាតើសុភាសិតនេះមានអត្ថន័យដូចម្តេចបាទដោយសារតែពាក្យយើងនេះគឺជាពាក្យសុភាសិតគឺយើងចោទសួរក៏យើងចោទសួរថាតើសុភាសិតនេះមានអត្ថន័យដូចម្តេចបាទហើយនៅក្នុងចំណុចទី2ទៀតសោតគឺជាចំណុចទួសេចក្តីបាទអញ្ចឹងនៅក្នុងចំណុចទួសេចក្តីរបស់យើងគឺមាន5ចំណុចនៅក្នុងនេះបាទហើយចំណុចទី1គឺគេហៅថាឃ្លាភ្ជាប់សក្តិបាទហើយឃ្លាភ្ជាប់សក្តិនេះគឺយើងងាយក្នុងការធ្វើទេហើយយើងដាក់មកថាដើម្បីជាជំនួយដល់ការបកស្រាយនៃគំនិតធានខាងលើបានខ្វះខ្វាយបាទជាបឋមគឺយើងបាទត្រូវយល់នៃសុភាសិតសំទុះគឺត្រូវយល់នៅពាក្យកលឹះមួយចំនួនជាមុនសិនបាទអញ្ចឹងពាក្យកលឹះតើយើងយកពាក្យកលឹះមកពីណាគឺយើងមើលទៅលើខ្លឹមសារប្រធាន
បាទហើយការបញ្យលពាក្យកលឹះនៅក្នុងប្រធាននៃបាទតែងសេចក្តីបែបបញ្យលសុភាសិតនីតិសោតគឺយើងបែងចេញជា2ផងដែរណាបាទគឺបញ្យលទៅតាមន័យត្រង់និងបញ្យលទៅតាមន័យធៀបប៉ុន្តែយើងត្រូវមើលប្រធានផងមុននឹងយើងធ្វើការបញ្យលថាតើប្រធាននេះគឺវាមានន័យត្រង់ហើយមានន័យធៀបដែរឬទេហើយបើសិនបើវាមានន័យធៀបសុទ្ធវាអាចមានន័យធៀបផងន័យត្រង់ផងគឺយើងធ្វើការបញ្យលទាំង2ប៉ុន្តែបើសិនបើវាពុំមាននៅបណ្ន័យន័យធៀបទេគឺយើងធ្វើការបញ្យលន័យត្រង់ធម្មតាមកបាទអញ្ចឹងនៅក្នុងប្រធាននេះគឺយើងអត់មាននៅគេហៅថាពាក្យដែលជាន័យធៀបនៅក្នុងបង្កប់នៅក្នុងប្រធានរបស់យើងទេបាទគឺយើងបញ្យលតែន័យត្រង់ដោយពាក្យដែលយើងសំខាន់នៅក្នុងនេះគឺយើងយកពាក្យបាទដំពាក្យដែកបាទប៉ណ្ណឹងមកណាពាក្យដំហើយនិងពាក្យដែកពីរពាក្យហ្នឹងបាទអញ្ចឹងយើងមើលពាក្យដែកគឺជាលោហៈធាតុណាដែលយើងត្រូវបញ្យលអញ្ចឹងយើងមើលបាទយើងគិតផងណាឲ្យដែកហ្នឹងបាទយើងបញ្យលឲ្យសមទៅនឹងប្រធានរបស់គេដែលបានលើកឡើងផងមិនជាដាក់ទេហើយដែកហ្នឹងគឺយើងបញ្យលឲ្យសមយ៉ាងម៉េចគឺមានន័យថាបើសិនយើងបញ្យលទៅតាមន័យធម្មតាដែកគឺជារបស់រឹងបាទដែលมันអាចងាយនឹងបាទបំបែកបានអញ្ចឹងយើងបញ្យលអញ្ចឹងក៏ត្រូវដែរតែវាអត់ស៊ីទៅនឹងប្រធានអញ្ចឹងយើងធ្វើម៉េចនិយាយឲ្យបាទផ្សារភ្ជាប់ទៅនឹងគំនិតប្រធានឬក៏គេហៅថាបាទនិយាយឲ្យតាក់ទងជាមួយនឹងគេហៅថាបរិបត្តិរបស់ប្រធានណាបាទអញ្ចឹងយើងមើលដែកជាអីដែកជាលោហៈធាតុរឹងបាទគេអាចយកវាមកដុតបាទកម្ដៅឬក៏ស្លធ្វើជាបាទវត្ថុប្រើប្រាស់ផ្សេងផ្សេងនេះគឺយើងការបញ្យលតែឲ្យទៅនឹងបរិបត្តិរបស់ប្រធានយើងបាទហើយដំគឺជាការវីឬក៏ឆ្នៃទៅជាបាទឧបករណ៍អ្វីមួយអាហ្នឹងគឺដំណាបាទអញ្ចឹងយើងបញ្យលពីពាក្យហ្នឹងដែរវាជាពាក្យឯក្លឹមផ្សារសំខាន់នៅក្នុងប្រធានរបស់យើងបាទហើយពាក្យផ្សេងទៀតគឺយើងពុំបាច់ធ្វើការបញ្យលទេហើយយើងមើលពេលដែលយើងបញ្យលពាក្យនៅក្នុងហ្នឹងហើយគឺយើងធ្វើការបញ្យលនៃរបស់ប្រធានដែលជាការបញ្យលនៃរួមរបស់ប្រធានតែម្ដងបាទហើយនៅក្នុងការបញ្យលនៃប្រធាននីតិសាស្ត្រគឺយើងបញ្យលទាំង2ឃ្លាណាបាទគឺឃ្លាទី1បាទហើយនិងឃ្លាទី2នេះបាទហើយយើងបញ្យលវាបូកចូលគ្នាមកយើងបញ្យលម្ដងមួយឃ្លាណាបាទយើងបញ្យលម្ដងមួយឃ្លាមកហើយគិតថាតើប្រធានរបស់យើងមានន័យដូចម្ដេចបាទបញ្យលនៃរួមហ្នឹងឥឡូវយើងមើលទាំងអស់គ្នាតែម្ដងគឺបញ្យលនៃប្រធានបាទប្រធានមានន័យថាកាលណាគេបាទលុតឬក៏ឆ្នៃលោហៈធាតុឲ្យទៅជាវត្ថុប្រើប្រាស់ផ្សេងផ្សេងគេត្រូវលុតឬក៏ឆ្នៃនៅពេលដែលដែកនឹងកំពុងក្តៅទើបបាទទុកបាទទើបវាបានចង់និយាយថាកាលណាយើងចង់ឆ្នៃបាទលោហៈធាតុចង់យកដែកនឹងទៅធ្វើជាសម្ភារៈអីផ្សេងផ្សេងគឺយើងត្រូវយកវាទៅដុតឬក៏យកវាទៅលុតបាទឲ្យដែកនឹងវាក្តៅហើយបើមិនវិញយើងយកហើយគឺយើងទុកឲ្យវាត្រជាក់វិញក៏វាបាទរឹងដូចដើមក៏វាមិនអាចវាឬក៏ឆ្នៃបានឡើយហើយចំណែកឯការដែលយើងអប់រំទូមានកូនចៅក៏ដូចនេះដែរគឺយើងត្រូវអប់រំតាំងពីក្មេងតាំងពីតូចទើបតម្រង់ទិសឲ្យមានសីលធម៌ល្អបានទៅថ្ងៃក្រោយវាល្អបាទឥឡូវនេះគឺជាការបញ្យលនៃប្រធានបាទគឺយើងបញ្យល2ឃ្លាហ្នឹងបាទឃ្លាទៅដំបូងគឺត្រឹមនេះណាបាទហើយឃ្លាទី2គឺត្រឹមនេះបាទបន្ទាប់យើងធ្វើការបញ្យលនៃប្រធានហើយគឺយើងដល់ចំណុចបកស្រាយប្រធានបាទអញ្ចឹងយើងមើលបាទបកស្រាយប្រធាននេះគឺជាចំណុចដែលសំខាន់នៅក្នុងការនេះយកបន្ទុកផងដែរហើយវាជាកន្លែងដែលយើងត្រូវបានបន្ទុកច្រើនបាទហើយយើងមើល
បកស្រាយប្រធានបាទសុភាសិតនេះគឺមានន័យ2គឺន័យចំនិងន័យធៀបបាទគឺលក្ខណៈរបស់យើងគឺមានន័យចំផងហើយនិងន័យធៀបផងបាទអញ្ចឹងយើងមើលទី1គឺយើងបកស្រាយន័យត្រង់គឺឬក៏យើងអាចហៅថាអត្ថានុរូបបាទអញ្ចឹងយើងមើលបកស្រាយវាមកឃ្លាទី1ហ្នឹងណាបាទន័យត្រង់ហ្នឹងគឺយើងបកស្រាយទៅពោះឃ្លាទី1ហើយយកបាទហើយយើងយកអាហ្នឹងមកយកមកធៀបបាទយកឃ្លាទី1មកធៀបជាមួយនឹងឃ្លាទី2ដែលយើងធ្វើការពន្យល់បាទធៀបទៅនឹងការអប់រំរបស់មនុស្សបាទយើងមើលបាទកាលណាដែលគេដំដែកឬក៏ធ្វើគ្រឿងប្រដាប់អ្វីមួយបាទគេត្រូវដុតដែកនោះឲ្យក្ដៅសិនទើបងាយដំបាទហើយកាលណាយើងពន្យល់នៃត្រង់ហើយគឺយើងផ្ដល់ឧទាហរណ៍គេផងគឺយើងត្រូវបញ្ជាក់ឧទាហរណ៍គេផងហើយពន្យល់នៃត្រង់គឺយើងឧទាហរណ៍មួយដល់ពេលយើងពន្យល់នៃធៀបក៏យើងត្រូវលើកឧទាហរណ៍មួយដែរបាទអញ្ចឹងយើងឧទាហរណ៍ជាក់ស្ដែងមកបាទពេលធ្វើកំបិតឬក៏ពូថៅចបបាទគេត្រូវយកដែកទៅដុតបាទនឹងភ្លើងឲ្យវាក្ដៅក្រហមជាមុនសិនទើបបាទគេយកវាទៅដំឬក៏ពុតទៅពេនទៅតាមរៀងរូវបានហើយយើងពន្យល់អញ្ចឹងហើយគឺយើងពន្យល់នៃធៀបម្ដងបាទអញ្ចឹងណាមិញបាទយើងប្រើឃ្លាភ្ជាប់អញ្ចឹងហើយដល់យើងចុះបន្ទាត់ក៏បានកន្លែងពន្យល់ហ្នឹងបាទកន្លែងយើងពន្យល់នៃវិធីហ្នឹងគឺយើងចុះបន្ទាត់ម្ដងមួយកថាខណ្ឌក៏បានទៅលើបាទទី1បាទឃ្លាទី1ហើយចុះបន្ទាត់មកឃ្លាទី2យើងអាចដាក់មួយកថាខណ្ឌផ្សេងបូកជាមួយនឹងឧទាហរណ៍ហ្នឹងទៀតមកក៏បានដែរបាទអញ្ចឹងយ៉ាងណាមិញបើយើងមើលការពន្យល់នៃធៀបឬក៏ហៅថាអត្ថបដិរូបនោះបាទយ៉ាងណាមិញការដំដែកមិនខុសអ្វីពីការអប់រំមនុស្សដែរបាទការអប់រំមនុស្សបាទគេត្រូវអប់រំណែនាំព្រានបដាយតាំងពីនៅតូចព្រោះងាយស្ដាប់បង្គាប់បាទបើចាស់ហួសវ័យនឹងពិបាកទទួលបាទហើយយើងពន្យល់ប៉ុណ្្នឹងហើយយើងអាចលើកឧទាហរណ៍ក្នុងរឿងអសសិលអីមកបានបាទអញ្ចឹងឧទាហរណ៍ថានៅក្នុងអសសិលរឿងអីគេរឿងកុភៈកុមារបាទយើងដឹងហើយថាតួអង្គកុភៈកុមារហ្នឹងត្រូវព្រាមបាទរើសយកទៅចិញ្ចឹមបីបាច់បាទថែមទាំងបានអប់រំទូមានកុភៈកុមារហ្នឹងតាំងពីនៅតូចបាទឲ្យបានជាបាទឲ្យមាននៅគេហៅថាការសិក្សាបាទឲ្យមានការប្រឹងប្រែងរៀនសូត្របាទហើយជាមនុស្សដែលតស៊ូក្នុងជីវិតរហូតដល់ទទួលបាននៅគេហៅថាកិត្តិយសបុណ្យស័ក្តិបាទអឺហើយបានហើយបើកាលណាដែលបើសិនជាព្រាមនឹងពុំបាទបានផ្ដល់នៅការអប់រំមកវិជ្ជាពេទ្យទេបាទក៏កុម្ភៈកុមារនឹងមិនអាចមានកិត្តិស័ព្ទល្បីល្បាញបានដែរហើយយ៉ាងណាមិញនៅក្នុងរឿងសុផាទាសោតក៏បានបញ្ជាក់ផងដែរបាទអញ្ចឹងខ្ញុំនឹងអានេះគឺអនុគ្រោះជាការពន្យល់ត្រួសត្រាក្នុងរឿងនឹងទេហើយបំបីជាកំណត់ឲ្យបងប្អូនទាំងអស់គ្នាយកបាទរឿងនឹងទៅសេចូលបាទរឿងសុផាតក៏ដូចនេះដែរគឺនៅពេលដែលសុផាតនៅតូចគឺត្រូវបានទទួលការអប់រំពីសំណាក់ព្រះសង្ឃបាទការអប់រំទូមានឲ្យមានការតស៊ូនៅក្នុងជីវិតបាទឲ្យមានសីលធម៌ល្អនិងមានការយល់ដឹងខ្ពស់បាទមិនពិបាកចុះសម្រុងនៅក្នុងការរស់នៅជាមួយអ្នកដទៃឡើយបាទអញ្ចឹងយ៉ាងណាមិញតួអង្គលោកបាឡាត់នៅក្នុងរឿងនៅក្នុងរឿងកូឡាបៃលិនក៏បាទក៏មានបង្ហាញទៅទៅនឹងប្រធានយើងដែរថ្មីត្បិតតែគាត់ជាមនុស្សដែលមានបុណ្យស័ក្តិខ្ពស់ក៏ពិបាកទទួលយកការអប់រំពីលោកលួងរតនសម្បត្តិបាទហើយគាត់នៅតែចូលដៃចាប់បាទកូនលោកលួងនឹងដើម្បីបំរើមហិច្ឆតានៃតណ្ហារបស់គាត់បាទអញ្ចឹងនៅត្រង់ចំណុចនេះហើយដែលបញ្ជាក់ថាបាទចាស់ទៅនឹងពិបាកបាទទទួលការអប់រំណាវាតកតងជាមួយនឹងប្រធានយើងផងដែរបាទអញ្ចឹងដែលយើងលើកយករឿងប៉ុណ្្នឹងមកបង្ហាញគេបានប្រកបស្បាយមកហើយគឺយើងបាទអស់ហើយនៅក្នុងចំណុចនេះគឺយើងដល់ចំណុចទី5នៅក្នុងចំណុចទួសក្តីចុងក្រោយគឺការសរុបសក្តីបាទការសរុបសក្តីនេះគឺយើងមើលបាទ
ើងសរុបមកថាការដំដែកបាទធ្វើអ្វីមួយគឺត្រូវបាទធ្វើតន់ដៃនោះនៅក្ដៅបាទហើយបើសិនជាយើងទុកចោលវាត្រជាក់នោះគឺវាពិបាកនឹងបាទនឹងធ្វើណាស់មានន័យថាក្ដៅហើយគឺវាពិបាកក្នុងការដំឲ្យវាទន់ទៅតាមចិត្តរបស់យើងចង់ធ្វើអញ្ចឹងណាហើយចំណែកឯការអប់រំបាទមនុស្សក៏គេតែងតែអប់រំពីក្មេងផងដែរបាទអញ្ចឹងយើងសរុបប៉ុណ្ណឹងមកណាបាទហើយនៅក្នុងចំណុចទី3នេះគឺយើងបាទធ្វើនៅសក្តិបញ្ចប់គឺយើងវាតម្លៃប្រធានហើយនឹងយកបបតខ្លួនហើយការវាតម្លៃប្រធានគឺយើងវាតម្លៃថាតើប្រធានរបស់យើងនឹងបាទបានអប់រំទូមានយើងអីខ្លះបាទថាតើវាមានសារៈសំខាន់អ្វីខ្លះចំពោះអ្នកសិក្សាបាទអញ្ចឹងយើងមើលការវាតម្លៃគឺយើងវាតម្លៃមកបាទសុភាសិតនេះបានអប់រំទូមានយើងបាទទៅតាមក្នុងការអប់រំមនុស្សទៅតាមវ័យបាទនឹងប្រើវិធីឬក៏មធ្យោបាយផ្សេងៗទៅតាមបាទបបិសោតបាទតែតាមដូនតារបស់យើងគឺអប់រំគឺត្រូវអប់រំតាំងពីវ័យបាទវ័យតូចបាទងាយស្រួលជាងចាស់ទៅណាបាទអញ្ចឹងប៉ណ្ណឹងនេះគឺជាការវាតម្លៃប្រធានហើយចំពោះយោបល់របស់យើងវិញម្ដងគឺយើងដាក់មកបាទក្នុងនាមយើងជាអ្នកសិក្សាតើយើងត្រូវរៀនបាទពីក្មេងដែលអត់ហើយយើងមានការត្រូវមិនមានការធ្វើប្រហែសបាទត្រូវស្ដាប់ការទូន្មានរបស់ឪពុកម្ដាយលោកគ្រូអ្នកគ្រូពីក្មេងបាទដើម្បីខ្លាចជាសះល្អអញ្ចឹងទៅអញ្ចឹងអានេះគឺជាយោបល់ផ្ទាល់ខ្លួនរបស់យើងបាទហើយចំពោះប្រធាននីតិសាស្ត្រគឺយើងមើលគឺគម្រោងរបស់យើងគឺមានប៉ុណ្ណឹងហើយនៅក្នុងវីដេអូក្រោយគឺខ្ញុំនឹងធ្វើការអានជូននៅសេចក្តីអធិប្បាយជូនបងប្អូនទាំងអស់គ្នាបាទថាតើយើងអធិប្បាយបែបណាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចេះធ្វើនៅតែក្តីដែលជាប្រធានសភាសិទ្ធដែលបានចែងថាដំដែកនៅក្នុងពេលដែកកំពុងក្តៅផ្ដៅមនុស្សទាន់នៅក្មេងនេះបាទហើយប្រសិនបើមានការខុសឆ្គងត្រង់ណាមិនសមរម្យឬក៏មានចំណងអីផ្សេងផ្សេងតាក់ទងនឹងប្រធាននេះបាទសូមខមមិននៅខាងក្រោមវីដេអូបាទហើយពេញចិត្តនឹងការបកស្រាយនេះសូមចុច like ម្នាក់មួយផងបាទអរគុណចំពោះការទស្សនាបាទជួបគ្នានៅវីដេអូបន្តទៀតបាទសូមជម្រាបលាបាទ